伏你身邊，微絲呼吸擦肩，輕輕地靠近吞佔，如深入活誰發現，迷惑你所思，全心摧毀結絲，不速之約讓一切成試煉，迷思中一邊偷心一邊偷泣，偏偏不會自救。情似遠似近，跌進灰暗，永永遠遠有着遺憾。迷思中一邊犧牲一邊傷心，加深心裏烙印。無法再配襯，哪怕更近，痛已滲透，終於失陷。伏你身邊，微絲呼吸擦肩，不速之約讓一切成試煉。ចាំលេខទូរស័ព្ទបានអនហើយមើលអូមកដល់ល្អហើយមានអ្វីមែនទេម្ដាយក្មេងបាត់តាណាក៏មិនដឹងតែក៏តាក់ទងមិនបានខ្ញុំចង់ចេញទៅរកគេប្រហែលចេញទៅមួយផ្លែនគេមករកប៉ែតរួចក៏បាត់ទៅទុកកូនចោលជិត2ម៉ោងហើយអ្នកណាគេធ្វើម្ដាយបែបនេះព្រះហើយទៅរកណៃណាបន្តិចទៀតគេមកវិញខ្លួនឯងហើយក្នុងព័ត៌មានក៏ប្រាប់ហើយមានក្មេងបាត់ខ្លួនព្រោះអ្នកជាម្ដាយប្រហែសនេះកូនបង្កើតណាមិនក៏ធ្វើបែបនេះជ្រុលពេកហើយអ្នកជាម្ដាយគ្មានថ្ងៃចោលកូនខ្លួនឯងទេគេអាចមានផលវិបាកក៏ថាបានម៉ាក់តុងទោះមានផលវិបាកប៉ុណ្ណាក៏មិនគួរធ្វើបែបនេះត្រូវគិតដល់អារម្មណ៍ក្មេងផងក្មេងដែលត្រូវម្ដាយបោះបង់មិនត្រូវការគេខូចចិត្តប៉ុណ្ណាបងស្រីម៉ាក់បោះបង់ខ្ញុំចោលហើយមែនទេអត់ទេអូនជាក្មេងល្អបន្តិចម៉ាក់មកវិញហើយកុំបារម្ភអីពួកនាងចង់ធ្វើអីកូនខ្ញុំអ្នកណាធ្វើអីកូននាងទុកគេចោលទីនេះជិត2ម៉ោងហើយនាងធ្វើម្ដាយគេយ៉ាងម៉េចនឹងខ្ញុំគ្រាន់តែចេញទៅទិញអីវ៉ាន់នេះនាងគិតថាចិញ្ចឹមកូនស្រួលណាស់មែនទេនេះមិនមែនហេតុផលតែវាជាលេសនាងគិតថាចិញ្ចឹមក្មេងស្រួលណាស់ហ៎សាក់ចិញ្ចឹមមើលទៅសាក់ទេអ្នកម៉ាក់កុំចោលកូនអីនាងធ្វើហួសហេតុពេកហើយនាងខំពោះគេឡើង9ខែធ្វើម្ដាយគេបែបនេះហ៎បើនាងមិនចង់បានកូននាងការពារកំណើតទៅហើយម៉ែបើនឹងបានហើយសុំទៅផានអ្នកស្រីនាំកូនទៅផ្ទះវិញចុះទៅវិញហើយម៉ែនឹងកាត់អីគេជាអ្នកខុសបង្កើតកូនហើយមិនក៏ធ្វើជាមួយកូនបែបនេះម៉ាក់តុងហេតុអីមកទីនេះជាមួយអ្នកបងធំមិននៅទេត្រូវហើយម៉ាក់តុងមានរឿងនិយាយជាមួយនាងមែនហើយយើងចង់ប្រាប់ថាយើងស្ងោរស៊ុបទុកកុំភ្លេចទៅហូបផងចាម៉ាក់តុងនិយាយទៅពួកយើងទៅវិញហើយម៉ាក់តុងកុំភ្លេចហូបស៊ុបណាចាម៉ាក់តុងឆាប់ទៅណែម៉ាក់ខ្ញុំចេញមកធ្វើអីហេតុអីមិនប្រាប់ហុយមើលទៅមិញនេះកូនក៏ឃើញដែរម្ដាយក្មេងទុកក្មេងចោលទៅទិញអីវ៉ាន់ហុយមើលគេក៏ខឹងដល់ថ្នាក់នឹងម៉ាក់ចោលគេដល់ទៅ20ឆ្នាំកូនគិតថាគេមិនខឹងទេម៉ាក់ខ្លាចគេឈប់មករកម៉ាក់ទៀតអត់ទេម៉ាក់គ្មានចេតនាចោលហុយមើលទេគេច្បាស់ជាយល់ម៉ាក់ខ្លាចគេមិនទទួលស្គាល់នៅមកបានឡើងជា20ឆ្នាំហើយចាំគិតគ្នាតាមក្រោយចោលចាស៊ីតាមពួកយើងមករហូតមែនទេគិតចង់ហាមអ្នកម៉ាក់ប្រាប់ហុយមើលអីខ្ញុំដឹងថាគ្មានប្រយោជន៍ប៉ុន្តែខ្ញុំខ្លាចថាហុយមើលដឹងរឿងនេះគេនឹងធ្វើយ៉ាងម៉េចចាស៊ីចានិយាយត្រូវមិនប្រាប់ឲ្យដឹងច្រើនឆ្នាំហើយក៏បានជួបមុខគ្នារាល់ថ្ងៃម្យ៉ាងទៀតគេក៏ទុកចាយជាម្ដាយគេហេតុអីក៏ត្រូវមិនចង់ឲ្យនិយាយមែនទេអ្នកម៉ាក់ឈប់ខ្លាចអ្នកស្រីហើយទោះថ្ងៃនេះគាត់មិនប្រាប់ហុយមើលតែថ្ងៃណាមើលគាត់គង់តែត្រូវប្រាប់ព្រោះខ្ញុំជាម្ដាយបង្កើតហុយមើលខ្ញុំដឹងច្បាស់ចាស៊ីបុរាណថាម្ដាយចិញ្ចឹមធំធេងជាងម្ដាយបង្កើតយល់ដល់ខ្ញុំចិញ្ចឹមហុយមើលមកជាង20ឆ្នាំទុកថាមានទឹកចិត្តឲ្យខ្ញុំខ្លះផុតខែនេះហើយចាំនិយាយផុតខែនេះអីអ្នកស្រីគាត់ថាអាចបញ្ជាពេទ្យបាននេះថ្ងៃណាមួយត្រូវតែប្រឈមមុខពេលផុតខែនេះហើយត្រូវផុតខែក្រោយទៀតទេរឿងខ្លះទោះមិននិយាយក៏ត្រូវតែប្រែប្រួលជិតដល់ថ្ងៃកំណត់ខ្ញុំហើយខ្ញុំចង់ប្រាថ្នាម្ដាយអបអរខុបកំណត់ជាមួយហុយមើលជាលើកចុងក្រោយ
ខ្ញុំដឹងថាបើរឿងនេះត្រូវលាតត្រដាងខ្ញុំនឹងត្រូវបាត់បង់កូនស្រីម្នាក់នេះទៅហើយមិនសិតដឹងជាកំណត់ខ្លួនឯងក្តាស់ខ្ចាប់ភ្លើងមិនបាននោះទេខ្ញុំកាត់ចិត្តបាត់បង់កូនម្នាក់នេះមិនបាននោះទេ អាឈីងកុំយំអីការពិតខ្ញុំមិនទាន់ដឹងថាត្រូវប្រាប់តុងជៀនជាមួយហ៊ុយមើលយ៉ាងម៉េចបានអញ្ចឹងចាំឲ្យផុតថ្ងៃកំណើតនាងសិនចុះ អរគុណហើយចែស៊ី អាស៊ីចង់ប្រាប់ហ៊ុយមើល ហើយលើកនេះកម្មតាមផ្ដំទាខ្ញុំហើយក ុំបន្ទោសខ្លួនឯងអីកាលនោះហ៊ុយមើលរាងកាយទន់ខ្សោយកុំតែបានអូនជួយគេមិនអាចធំដល់ម្លឹងឡើយ កាលខ្ញុំបីគេមកវិញគេទើបតែបាន2ខែខ្លួនក៏តូចខ្ញុំលះបង់កម្លាំងកាយចិត្តថែទាំគេទុកគេដូចជាកូនស្រីបង្កើតគ្រាន់តែមិនបានពពោះឲ្យខ្ញុំកាត់ចិត្តសងយ៉ាងម៉េចបាន ឥឡូវចេះចុះចាំបងទៅនិយាយជាមួយហ៊ុយមើលមកពិបាកគេមិនល្អមិនពាក់ព័ន្ធជាមួយអូនឡើយពេលនេះគេខ្លាចជាមនុស្សធំហើយប្រហែលជាអាចយល់បានក ុំអីមកពីខ្ញុំមានកូនមិនបានជាង20ឆ្នាំនេះមានកូនស្រីកំដរទាំងឆ្លាតទាំងពូកែខ្ញុំបានកម្រៃហើយដល់ពេលសងកូនស្រីឲ្យគេមានក្តីសុខខ្លះហើយ អាឈូអូនចង់សងកូនស្រីអាស៊ីវិញ អាស៊ីយល់ព្រមនឹងខ្ញុំឲ្យហ៊ុយមើលអបអរខុបកំណត់ជាមួយសិនបានប្រាប់មួយរយៈនេះយើងត្រូវរៀបផែនការប្រាប់ហ៊ុយមើលជាប្រស្នាបន្តិចទោះគេខឹងឬស្អប់ខ្ញុំក៏បានខ្ញុំព្រមទាំងអស់កុំឲ្យតែគេគិតខូចចិត្តអី កុំខ្លាចអីណា វ៉ាវស្អាតណាស់ម៉ាក់ខ្ញុំចង់មកយូរហើយតែម៉ាក់ប្រាប់ថាខ្លាចខ្ពស់ទៅខ្ញុំមិនហ៊ាននិយាយណាតែថ្ងៃនេះម៉ាក់មកខ្លួនឯងទេណាម៉ាក់ឈប់ខ្លាចហើយហ៎ ឈប់ខ្លាចហើយម៉ាក់ដឹងថាកូនចង់ជិះកត្រកទើបមកជិះជាគ្នាពីមុនម៉ាក់ខ្លាចខ្ពស់តែពេលនេះឈប់ខ្លាចហើយ ម៉ាក់មើលខាងក្រោមចុះមើលធ្លុះដល់ក្រោមស្អាតដល់ហើយប៉ាមិនក៏ធ្វើមុខអញ្ចឹងប៉ាខ្លាចខ្ពស់ហ៎ អត់ទេត្រង់នោះគឺមានស្ទាំងឃើញណាស់ទេនោះឃើញទេ ហេកុំក្រោកដើរបានទេកត្រកយល់ហើយគួរឲ្យខ្លាចណា ម៉ាក់មើលម៉ាក់ចុះខ្លាចឡើងបាច់ញើសបាត់ដៃទៅហើយក្រែងថាមិនខ្លាចនោះអី មកពីត្រង់នេះគឺវាខ្ពស់ជាងគេ មិនខ្លាចទេតែច្បាច់ដៃបងចង់បាក់ហើយ ហេតុអីមុននេះប្រាប់ថាមិនខ្លាច ម៉ាក់មិនចង់ឃើញកូនអស់អារម្មណ៍ ណែខ្ញុំនៅទីនេះខ្ញុំចាប់ដៃម៉ាក់ទុករហូតដល់ម៉ាក់ប្រាប់ថាឲ្យលេងបានលេងកុំឲ្យម៉ាក់ខ្លាចបានហើយកុំខ្លាចអីមិនគួរឲ្យខ្លាចដល់ម្លឹងទេ អូនឯងនេះលើកក្រោយកុំទៅដល់ទីអីខ្លាចឡើងស្លេកមកហើយនេះ បាត់ហើយបងចាំទេកាលហ៊ុយមើលនៅក្មេងយើងនាំគ្នាទៅលេងនៅសួនកំសាន្ត ចាំបាន គេសុំឲ្យខ្ញុំនាំគេជិះកត្រកវិលតែខ្ញុំខ្លាចខ្ពស់មិនព្រមឡើងជាមួយគេទេគេខឹងខ្ញុំពេញមួយថ្ងៃ អ្នកណាថាខឹងពេញមួយថ្ងៃគឺតាមមួយផ្លែតទេម៉ាក់ស្រឡាញ់ខ្ញុំថ្នាក់នេះខ្ញុំមិនខឹងម៉ាក់យូរទេម៉ាក់មិត្តខ្ញុំធ្លាប់បានប្រាប់ថាកង្ហាខ្យល់ទីនេះស្អាតណាស់ចាំខ្ញុំទៅទិញមកឲ្យម៉ាក់ណា ហ៊ុយមើលធម្មតាគឺសុំឲ្យប៉ាម៉ាក់ទិញរបស់ឲ្យប៉ុន្តែថ្ងៃនេះមិនបានជាចិត្តទូលាយខ្លាំងម្ល៉េះអ្នកណាថាខ្ញុំឲ្យរបស់ម៉ាក់ជាប្រចាំមិនថាជាឡានផ្ទះឬជាពេជ្រធ្លាប់ទិញឲ្យអស់ហើយ ណែហេតុអីក៏ប៉ាមិនដឹងរឿងនេះ ហេតុអីក៏ត្រូវឲ្យដឹងវាជារឿងសម្ងាត់យើងពីរនាក់ចិញ្ចៀនពេជ្រវងធំនៅនេះហើយ តែប៉ុណ្ណឹងទេ នេះជាការឲ្យណាខ្ញុំចាំបានថាមួយនេះគួរឲ្យម៉ាក់កាលរៀននៅថ្នាក់ទី3ម៉ាក់នៅរក្សាទុកទៀតណា មែនហើយព្រោះកូនប្រាប់ថាជាគូប៉ុងចាំដល់កូនធំចេះរលុយហើយក៏យកគូប៉ុងទៅដូររបស់ពិតពេលនេះទោះមានអ្នកយកចិញ្ចៀនពេជ្រមកដូរក្តាស់ម៉ាក់ក៏ម៉ាក់មិនឲ្យគេដែរព្រោះថាចំពោះម៉ាក់ក្តាស់នេះមានតម្លៃជាងចិញ្ចៀនពេជ្រទៅទៀត ណែកូនស្រីឲ្យតែកូនស្រឡាញ់ម៉ាក់គឺសប្បាយចិត្តហើយ ប្រាប់ហើយថាម៉ាក់ជាអ្នកដែលខ្ញុំស្រឡាញ់ខ្លាំងបំផុត តែបើសិនម៉ាក់មានរឿងលាក់បាំងកូនខឹងនឹងម៉ាក់ដែរទេ ម
ម៉ាក់លាក់បាំងអ្វីខ្ញុំទៅអេមានស្ករសម្លេងលក់ដែររបស់ម៉ាក់ចូលចិត្តចាំខ្ញុំទៅទិញឲ្យវត្ថុស័ក្តិសិទ្ធិយល់ដល់ខ្ញុំខំចិញ្ចឹមហុយមើយមកតាំងពីតូចទោះបីគេដឹងការពិតហើយសូមឲ្យគេលើកទោសឲ្យខ្ញុំផង សូមជួយថែរក្សាថៃហ្វឹងឲ្យគេជួបគោលដៅក្នុងជីវិតឈប់គង់គួនតទៅទៀត ហុយមើយហេតុអីមកនៅត្រង់នេះ លោកប៉ាអ្នកម៉ាក់ ម៉ាក់សុំរបស់ថែរក្សាខ្លួនមកឲ្យកូនណែរក្សាទុកឲ្យបានល្អ អរគុណអ្នកម៉ាក់ ហេហុយមើយម៉ាក់សុំរបស់ឲ្យកូនហើយកូនសុំអ្វីឲ្យពួកជើងដែរទៅ ជប់សិនម៉ាក់អ្នកម៉ាក់របស់នេះមិនមែនត្រឹមតែថែរក្សាតែជួយធ្វើឲ្យមិនខឹងថ្ងៃក្រោយបើម៉ាក់គិតថាខ្ញុំខឹងម៉ាក់ក៏យកវាចេញមកខ្ញុំនឹងញញឹមដូចរូបនេះមិនខឹងម៉ាក់ទេ ហុយមើយឲ្យកដាស់ទៀតហើយ ខ្ញុំជាមួយម៉ាក់មិននិយាយរឿងលុយទេណោះ មែនហើយ លោកប៉ាជួយថតរូបឲ្យផងបានទេ បាទមកប្រងព្រៀបណាមក1 2 3វ៉ាវ សមមើលតែ ឧស្អាតណាស់ យេម៉ាក់ហេតុអីម៉ាក់មិនមើលកាមេរ៉ាឈប់មើលខ្ញុំធ្វើអីព្រោះសក់ខ្ញុំក៏ត្រឹងឬក៏មុខខ្ញុំប្រឡាក់មែនទេ អត់ទេកូនស្អាតណាស់ អូម៉ាក់ចង់មើលមុខខ្ញុំឲ្យច្បាស់មកពីមុខខ្ញុំដូចម៉ាក់នឹងណាបានជាស្អាតយ៉ាងនេះ ចេះនិយាយទៅកើត ណែចុះបើគ្មានប៉ាក៏គ្មានកូននោះដែរមែនទេ ប៉ាខ្សែស្រឡាយប៉ាទុកឲ្យបងធំចុះខ្ញុំកាត់រមាក់បានហើយ មិនបាននិយាយច្រើនទេយកទៅថតទៀត ម៉ាក់យកទូរស័ព្ទមកថតម្ដងទៅ ទូរស័ព្ទអីទូរស័ព្ទរូបតូចមិនស្អាតទេកូន ហើយម៉ាក់មិនដឹងអីមែនយកទូរស័ព្ទថតរូប selfie មុខអក្សរ V ពិតអី មក1 2 3មើលចុះស្អាតណាស់មែនទេ វ៉ាស្អាតពិតមែន ថ្ងៃក្រោយពេលម៉ាក់បើកទូរស័ព្ទនឹងឃើញមុខខ្ញុំពេលមិត្តម៉ាក់ឃើញខ្ញុំនឹងគិតថាខ្ញុំជាប្អូនស្រីម៉ាក់ និយាយទៅកើតអញ្ចឹងប៉ាក៏ដូចជាបងប្រុសកូនដែរ មិនខុសទេបងប្រុសដែលចាស់ជាងរាប់សិបឆ្នាំ ហ៊ានថាឲ្យប៉ាបែបនេះមាត់ពិតជាអាក្រក់មែនកូន គ្រា ឯ ន់ ង តែនិយាយលេងអញ្ចឹងចាំខ្ញុំបែរទឹកតែម៉ាក់មិត្តខ្ញុំប្រាប់ថាម្ដុំនេះមានហាងតែឆ្ងាញ់ម៉ាក់ប្រកាសជាចូលចិត្តយើងនឹងបានទិញស្លឹកតែទៅផ្ញើលោកតាទៅយើងថៃហ្វឹងសូមប្រកល់យ័ន្តញញឹមដែលប្អូនធាត់ធ្វើខ្លួនឯងថែរក្សាឲ្យបានសុងញញឹមញញែមរាល់ថ្ងៃកុំចាំតែរឿងដែលគ្មានក្តីសុងកុំភ្លេចហូបបាយកុំភ្លេចងូតតឹងដុសធ្មេញកុំធ្វើខ្លួនឲ្យសមោត្រូវតែធ្វើជាថៃហ្វឹងដែលសង្ហាមកមើលស៊ីនណា បាទ អេត្រូវហើយចាំយកវិក័យប័ត្រឲ្យ វិក័យប័ត្រអី ពីថ្ងៃមុនមានអ្នកមកទូទាត់ថ្លៃចំណាយមួយឆ្នាំនេះឲ្យរួចហើយ ជាអ្នកដែលថតបន្តិចសក់ខ្លីពាក់វ៉ែនតាមែនទេ ពិតមែនហើយអេលោកថៃ អេថៃហ្វឹងដល់តើអូថៃហ្វឹងគេ ចេញទៅយកថ្នាំខាងក្រៅចឹងអរគុណគ្រូពេទ្យមិនអីទេ សុំទៅផងទៅចាំខាងក្រៅទៅ អង្គុយមក បាននេះធ្វើម៉េចទៅអ្នកណាឲ្យលោកចេញថ្លៃព្យាបាលជំនួស ខ្ញុំចង់ជួយលោក មិនចាំបាច់ជួយទេបែបនេះហៅថៃជួយលុយចែកក្បាល មិនចឹងទេខ្ញុំចង់ប្រើសមត្ថភាពរបស់ខ្ញុំក្រែងលោកជួយលោកនិងប្អូនស្រីរបស់លោកបាន គិតថាជួយលុយអាចជួយខ្ញុំនិងពនស្រីបានចឹងឯងបានចឹងគិតមកជីទៅជីវិតប៉ាខ្ញុំគិតលុយប៉ុន្មានជីវិតម៉ាក់ខ្ញុំគិតលុយប៉ុន្មានទៅពនស្រីខ្ញុំសម្លាប់ជាង10ឆ្នាំគិតលុយប៉ុន្មាន ថៃហ្វឹងស្ងប់អារម្មណ៍សិនទៅបានទេដុកទ័រអូគ្រាន់តែចង់ជួយលោក គេជួយខ្ញុំឯងឬក៏អាណិតខ្ញុំមុនលោកជួយលុយមកលៀងបាបជួយគិតផងទៅថាមានសងគ្រប់ទេខ្ញុំនឹងពនស្រីមិនបាច់ឲ្យលោកអាណិតទេ ខ្ញុំមិនបានអាណិតអ្វីលោកទេហើយក៏មិនបានយកលុយចេះលើក្បាលលោកដែរហើយក៏មិនបានយកលុយមកលៀងបាបលោកសាគិតមើលទៅកុំប្រាប់ណាថាលោកនៅតែផ្ទះមិនធ្វើការអាចជួយប្អូនស្រីលោកបាននោះអញ្ចឹងវាយ៉ាងម៉េចលោកចង់ប្រើជីវិតបិទភ្នែកច្រមុះដល់ថ្ងៃស្លាប់មែនទេអញ្ចឹងហើយម្យ៉ាងវិញទៀតលុយនេះគឺខ្ញុំមិនមែនឲ្យ free នោះទេណា
ស្អែកលោកធ្វើការរកលុយមកសងខ្ញុំវិញ ថៃហ្វឹងលោកស្ដាប់ពួកយើងណាលោកមានប្អូនស្រីម្នាក់ទៀតលោកមិនបារម្ភខ្លួនឯងក៏តែបារម្ភប្អូនខ្លះជាមនុស្សត្រូវប្រាជីវិតលោកមិនមែនជាបិសាចទេថៃហ្វឹងយើងកំងច្រើនហើយចង់ហូបអីទៀត អូនកំងចុះ អូនឃើញថាពីថ្ងៃនេះបងមិនសូវបានហូបទើបអូនចង់ឲ្យបងហូបឲ្យច្រើន តែបងហូបមិនចុលទេ បងប្រាប់ថាហូបបញ្ចូលតែអូនលើកាពះបងប្រាប់ថាឃ្លានណាឃ្លានណា អូនជាtênញ៉ាក្នុងពួកបងហ៎ស្ដាប់ឮដែរ អេពេលញ៉ាំរួចហើយពួកយើងទៅមើលកុនណាហើយមើលប្រាប់ថាមានកុនមកថ្មីក៏ប្លែងណាស់ អូខេញ៉ាំឆ្អែតហើយបងទៅទិញសបុតឲ្យ ខ្ញុំមិនចង់មើលម្នាក់ឯងខ្ញុំចង់មើលជាមួយបងហានីខ្ញុំចង់ឲ្យបងធ្វើស្រាលស្មុកបែបនេះមិនកើតទេ បងមិនអីទេគ្រាន់តែហត់តិចតួច ស៊ូមិម៉ាសេ វ៉ាវ អូខេបងជឿអូនហូបឲ្យច្រើនច្រើនទៅ លោកវ៉ាសាប៊ីច្រើនពេកទេដឹងខ្ញុំដូរអាថ្មីឲ្យលោកល្អទេ មិនបាច់ទេអរគុណ បាទ ញ៉ាំអាហារជប៉ុនវ៉ាសាប៊ីតិចពេកក៏មិនឆ្ងាញ់ដែរត្រូវដាក់ឲ្យច្រើន សុំទោសណាមុននេះធ្វើអូនភ័យ មិនអីទេមនុស្សយើងមានអារម្មណ៍ខូចចិត្តត្រូវតែយំចេញមកប៉ុន្តែវ៉ាសាប៊ីកន្លែងនេះឈុលណាស់ ប្រាប់តាមត្រង់បងខានយំយូរហើយកាលពីក្មេងបងមកហុងកុងម្នាក់ឯងម៉ាក់ក៏មិននៅជាមួយក្រោយមកក៏ដឹងថាប៉ាមានស្រីផ្សេងក្រោយមកម៉ាក់ក៏មកនៅហុងកុងជាមួយឃើញម៉ាក់ត្រូវគេរករឿងតែក៏ជួយមិនបានបងនៅតែមិនយំព្រោះគិតថាប្រុសយំគឺជាប្រុសទុនជ្រាយហើយមនុស្សប្រុសគឺមិនថាជួបឧបសគ្គអ្វីលំបាកប៉ុណ្ណាក៏មិនគួរយំដែរក្រោយមកបងទៅពិសោធន៍ថ្នាំហើយពេលនោះបងជួបឧបសគ្គបរាជ័យជាច្រើនដងឃើញផ្ទាល់ភ្នែកថាអ្នកជំងឺស្លាប់ម្ដងម្នាក់បងទាល់តម្រេះហើយបងប្រាប់ខ្លួនឯងថាមិនអីទេគេភ្ញាក់ឡើងជាថ្ងៃថ្មីឲ្យតស៊ូនឹងប្រសើរឡើងប៉ុន្តែស្មានមិនដល់ថាហេតុការណ៍កន្លងមកច្រើនឆ្នាំនេះគឺនៅមានមនុស្សរងទុក្ខព្រោះតែបង ខ្ញុំយល់អារម្មណ៍បងតែក៏ត្រូវដឹងថាគ្មាននរណាចង់ឲ្យរឿងបែបនេះកើតឡើងបងកុំបន្ទោសខ្លួនឯងអី ថ្ងៃមុនថៃហ្វុងសួរបងថាជីវិតប៉ាម៉ាក់និងប្អូនស្រីគេគិតជាលុយប្រហែលទៅបងឆ្លើយតបគេមិនបានមែនយកលុយមកគិតជាជីវិតមនុស្សយ៉ាងម៉េចបងមិនដឹងពិតមែនថាសងគ្រួសារឲ្យគេវិញយ៉ាងម៉េច ហើយបងកុំគិតក្នុងផ្លូវអវិជ្ជមានពេកអីក៏ដែរក្នុងការពិសោធន៍ថ្នាំគឺជួយត្រូវពិតមែនបងជួយឪពុកថៃហ្វឹងមិនបានពិតមែនតែបងក៏ជួយបានច្រើនណាស់បងដឹងទេមានច្រើនអ្នកសរសើរបងស្ញប់ស្ញែងបង ដុកទ័រអូមានមនុស្សមករក នាំគ្នាមកធ្វើអី ខ្ញុំនឹងស៊ីនចូលគំនុយចូលមកជូនលោកនិងដុកទ័រវិន ពិតមែនណា
សុំទោសដែលរំខានអូន ចាំខ្ញុំទៅចាក់ទឹកឲ្យ មិនបាច់ទេបងមិនផឹកទេ ហើយខ្ញុំដឹងថាយប់នេះបងកេងមិនលក់បងឈប់ស្មុកពីរឿងថៃហ្វឹងទៀតទៅព្រោះស្អែកត្រូវទៅប្រជុំទៀតបងត្រូវចាំទុកថាអ្វីដែលបងធ្វើសប្តាហ៍ថ្ងៃនេះគឺជាការងារជួយជីវិតមនុស្ស មិនថាជួយបានប្រមាណជីវិតទេក៏ប៉ះពើជីវិតអ្នកស្លាប់មិនបានដែរ ហើយបងគិតធ្វើយ៉ាងម៉េចបងចង់ប្រើជីវិតបែបព្រះរាជចិត្តដល់ថ្ងៃស្លាប់អី បងជាពាក់ថៃហ្វឹងច្រើនណាស់មិនត្រឹមធ្វើឲ្យគេគ្មានផ្ទះថែមទាំងធ្វើឲ្យជីវិតគេហិនហោចទៀតផងគេខ្លាចជាបិសាចព្រោះតែគុំបងឲ្យតែបងអាចធ្វើបានបងសុកចិត្តប៉ះពៅឲ្យគេតែគេក៏មិនព្រមទទួល រឿងវាក៏ច្រើនឆ្នាំហើយយើងត្រូវទៅពេលគេបន្តិចទៅ បងចង់ដឹងខ្លាំងណាស់ថាធ្វើយ៉ាងម៉េចទើបអាចជួយគេជួបនគរដៅក្នុងជីវិតបានថៃហ្វឹងដាត់ឲ្យទៅជួបថ្ងៃស្អែក លោកមិនហូបទេ លោកហូបចុះខ្ញុំមិនហូបហាពេលព្រឹកទេ មីលោកធំណាស់មិនក៏ហូបតិចម្ល៉េះឃើញខ្ញុំហូបមិនចូលទេ ដែលណាត់ខ្ញុំមកនេះគ្រាន់តែចង់ហូបបាយកំដរទេ ចាំម៉េចឃើញខ្ញុំហូបច្រើនបែបនេះឆ្ងល់ណាស់មែនទេខ្ញុំបានគិតហើយលោកនិយាយត្រូវខ្ញុំជាមនុស្សត្រូវប្រាជ្ញជីវិតមើលថែស៊ីនខ្ញុំមិនអាចសម្ពាធទៀតទេ លោកទៅធ្វើការតាមខ្ញុំប្រាប់ទេ មានហេតុផលក៏ត្រូវស្ដាប់ដែរតែខ្ញុំមិនទាន់ចង់ធ្វើការលោកក៏បានដឹងជាបាល់ចិត្តគឺត្រូវប្រាប់ពេលវេលាពេលនេះខ្ញុំគឺមិនទាន់ព្រមខ្ញុំខ្លាចគ្មានអារម្មណ៍ធ្វើការ ហើយលោកចង់យ៉ាងម៉េច ខ្ញុំចង់រកវិធីធ្វើខ្លួនឯងមានសេចក្តីសុខលោកព្រមជួយខ្ញុំទេ លោកចង់ខ្ញុំជួយយ៉ាងម៉េច ជួយរឿងលុយចិញ្ចឹមជីវិត គ្មានបញ្ហាលោកចង់បានប្រមាណ លោកមានប៉ុន្មាន ពេលនេះខ្ញុំមានប៉ុណ្ណឹងយកទាំងអស់ចុះ ឲ្យខ្ញុំទាំងអស់មានលុយឯណាទូទាត់ទៅ យកទៅចុះ បើអញ្ចឹងខ្ញុំទៅហើយណា លោកចង់ទៅណា ខ្ញុំប្រាប់ឲ្យថាមិនចាំបាច់សួរចាំអារម្មណ៍ខ្ញុំឡើយចាំខ្ញុំទៅធ្វើការចុះការងារនៅអ៊ីហ្វីសគឺពឹងលើលោកសិន នៅខ្វះស្ថិតិច្រើនមុខទៀតរួបរวมហើយក៏រួចរាល់ខែក្រោយប្រជុំគណៈកម្មការនឹងមានបែបបទថ្មីប្រធានបទគឺរកផលប៉ះពាល់របស់ថ្នាំខ្ញុំជឿថានឹងមានផលប្រយោជន៍ដល់ការពិសោធន៍ AC 23638 ដុកទ័រអូ បាទ លោកចង់បញ្ជូនអ្នកណាទៅប្រជុំ សុំទោសលោកថាងខ្ញុំទើបតែនឹកឃើញថាមានអ្នកសំខាន់ត្រូវទេទៅរករឿងនៅសល់ដុកទ័រវុតនឹងចាត់ការឲ្យខ្ញុំសុំទោសផងណា ទទួលបានសារហើយកុំប្រាប់ណាថាទេមកបរិស័ទជាមួយខ្ញុំ មិនមែនទេគ្រាន់តែចង់ដឹងថាលោកយកលុយ3សែនទៅធ្វើអី ខ្ញុំធ្លាប់ប្រាប់លោកហើយថារកវិធីធ្វើឲ្យខ្លួនឯងមានក្តីសុខនៅពេលនេះខ្ញុំដឹងហើយខ្ញុំចង់ទិញឡានថ្មីផ្ទះថ្មី ចង់ដូរឡើង ខ្ញុំចង់បើកឡានថ្មីទៅស្រូបខ្យល់អាកាសអារម្មណ៍ប្រហែលជាល្អឡើងវិញចំពោះលុយ3សែនមិនធ្វើឲ្យលោកក្រទេ អូខេច
ចង់យកជាលុយសុទ្ធមែនទេ ចាំខ្ញុំផ្ញើលេខបញ្ជីទៅលោកវាឲ្យបានមុនសាច់ថ្ងៃត្រង់ បាន អរគុណ ហានីមកញ៉ាំបាយបានហើយ អេហុយមើយខានឃើញមុខយូរហើយ អត់មានអីទេមួយរយៈនេះម៉ាក់ចូលចិត្តឲ្យទៅនេះទៅនោះកំដរគាត់ខ្ញុំត្រូវហូបបាយនៅខាងក្រៅរាល់ថ្ងៃមិនដឹងហេតុអីគាត់អារម្មណ៍ល្អណាស់ទិញកាមេរ៉ាថតរូបថ្មីប្រាប់ថាចង់ថតរូបទុកឲ្យច្រើន ត្រូវនៅកំដរម៉ាក់មិនមកហូបបាយក៏មិនអីដែរថ្ងៃនេះយើងស្ងោរក្រពះត្រីហូបឲ្យច្រើនណា អរគុណហើយម៉ាក់តុង នាំគ្នាហូបទៅ អឆាប់ហូបបាយទៅ បងធំមួយរយៈនេះថៃហ្វឹងយ៉ាងម៉េចដែរ គេប្រាប់ថាគេគិតយល់ហើយពេលនេះគេលែងអីហើយចាំឲ្យគេអារម្មណ៍ល្អជាងនេះបន្តិចចាំទៅធ្វើការ ល្អណាស់លើកនេះបានកេងលក់យកសັບល្អហើយ បានគេលក់យកសពល្អទាំងអស់គ្នា ខ្ញុំទៅបើកឲ្យថៃហ្វឹង ហើយហើយមើយវ៉ាពិតជាឈ្ងុយមែន ហូបបាយហើយនៅ ខ្ញុំមកខ្ចីទូលវី គ្មានទូលវិទេមានតែស្ពានអគិសនីប្រើកើតអត់ចង់ធ្វើអី ចង់រៀបបន្ទប់គេងចង់ផ្គុំទូមួយ លោកព្រមរៀបបន្ទប់ហើយហ៎ចាំខ្ញុំជួយណា ហូបបាយរួចសិនទៅចាំនិយាយ ថៃហ្វឹងហូបបាយរួចហើយនៅមកហូបបាយជាមួយគ្នាទៅ បាយចង់មិនគួរសមទេ ឆាបន្លែថែមចានទៀតសិន ចាំបាក់ឆាបន្លែខ្ញុំទៅរកស្ពានឲ្យសិនល្អជាងមកជួយបន្តិចទៅស្ពានវាធន់ណាស់លើកម្នាក់ឯងមិនរួចទេ មិនធំប៉ុន្មានទេ ប្រអប់នេះមែន នេះហើយ យកទៅទាំងប្រអប់ត្មងទៅ អរគុណ ត្រូវទិញឡានហើយនឹង ខ្ញុំលេងចង់ទិញហើយមិនបានទិញ មិនបានទិញហេតុអីទៅ យ៉ាងម៉េចចង់ឲ្យខ្ញុំសងលុយលោកឯងអស់ហើយចាយអស់ហើយ ឡើង3សែនមិនចាយលឿនម្ល៉េះចាយយ៉ាងម៉េចទៅ ខ្ញុំជុកលុយទៅបរិច្ចាគអ្នកជំងឺមហារីកខ្ញុំគិតថាធ្វើបែបនេះគឺមិននៃជើងទិញឡានព្រោះថាជួយមនុស្សបានគេប្រាប់ថាធ្វើអំពើល្អនឹងបានសេចក្តីសុ ប្រ ខ កបណាស់ ពេលបរិច្ចាគហើយដោយបានដកដុំថ្មពីក្នុងចិត្តអញ្ចឹងមិនគុំគុណអ្នកផ្សេងទៀតទេ គិតយល់បែបនេះគឺល្អហើយ ហេហូបបាយបានហើយ ហូបបាយត្រាស់ហើយស្អែកនេះខ្ញុំទៅធ្វើការ ព្រមតែធ្វើការហើយ មនុស្សជើងមិនគួរចាំតែរឿងដែលមិនសប្បាយចិត្តលោកជាអ្នកប្រាប់ខ្ញុំមនុស្សជើងត្រូវសម្លឹងមើលទៅមុខមិនអាចសម្ងំក្នុងផ្ទះមិនធ្វើអ្វីសោះខ្ញុំត្រូវតែសងលុយពួកលោកវិញ ប្រកបណាស់លុយមិនមែនតិចទេមិនសងយ៉ាងម៉េចទៅហូបបាយ ញ៉ាំទុកសិនចាំមកយក ខ្ញុំលើកឲ្យ លឿនឡើងមកហូបតិចអស់ហើយ ដើរជិតប្រយ័ត្នណា បងធំហេតុអីជួខិតកោសម្រាប់ជាងតុងជៀនវាមានគ្រោះថ្នាក់ណាស់បើមានអ្នកណាដឹងបងត្រូវជាប់គុក កំព្រួយអី
បងមិនអាចជប់ឃាតករដែលផ្ទាល់ ចាប់បានប៉ូលីសស៊ើបដឹងនោះ ប៉ូលីសគ្រាន់តែសង្ស័យបើចង់ស៊ើបមែនទែនគឺមិនអាចដឹងទេបើផ្ញើតាមស៊ីមបញ្ចូលលុយជើងតង់ជើងជាអ្នកវេលុយចូលបញ្ជីនេះទោះគឺស្លាប់ពិតមែនក៏គ្មានផុសតាងបញ្ជាក់ថាបងជួលឲ្យសម្លាប់ដែរ អញ្ចឹងហេតុអីក៏បងមិនបណ្ដោយឲ្យឃាតករសម្លាប់ជាងតង់ជៀនទៅ បែបនេះមិនសប្បាយទេបងធ្វើដើម្បីចង់ពិសោធន៍ចង់ដឹងថាសម្លាប់គេពិបាកប៉ុណ្ណាចង់ក្រោយក៏បានដឹងថាងាយស្រួលណាស់ ចាដឹងហើយចាំមិនទៀត ដែលបងចង់ឃើញមិនមែនគេត្រូវគ្រាប់មួយគ្រាប់ស្លាប់ទេតែឲ្យគេត្បល់ក្បាលស្លាប់ខ្លួនឯងបងចង់ឲ្យគេបានរបស់ដែលគេត្រូវការខ្លាំងបំផុតរួចហើយក៏បាត់បង់ទៅបងចង់ធ្វើឲ្យគ្រួសារគេបែកបាក់ រួចហើយឲ្យគេស្លាប់ទៅនោះ នៅពេលនោះឯងវាពិតជាពិបាកជាងស្លាប់ទៀត ហើយសត្រូវម្នាក់ទៀតនោះបងចង់សងសឹកយ៉ាងម៉េច កំព្រួយអីគ្រប់យ៉ាងស្ថិតនៅក្រោមការគ្រប់គ្រងរបស់បងអរុនសួស្ដី អរុនសួស្ដី អរុនសួស្ដី ហេព្រមមកធ្វើការវិញហើយ ហើយមែនហើយយ៉ាងមិនហើយហេតុអីសុំច្បាប់ឈឺយូរម្លេះ ចៃដនអីបេះដូងមិនសូវស្រួលបានទៅរកពេទ្យហើយក៏ជាវិញ ឯជាល្អហើយពេលឯងមិននៅពួកយើងហត់ខ្លាំងណាស់ ខ្ញុំជាអ្នកយកกระดาษច្បាប់លោកទៅផ្នែកបុគ្គលិក សូមទោសពេលរសៀលចាំខ្ញុំប៉ាទឹកតែចុះខ្ញុំអរគុណដែលបានជួយធ្វើការជាមួយខ្ញុំថ្ងៃនេះគឺចង់ប្រើអីបញ្ជាខ្ញុំមកចុះ ឯងនិយាយខ្លួនឯងទេណា ដាក់មក ធ្វើឲ្យខ្ញុំផងណាធ្វើឲ្យខ្ញុំផងណា ដុកទ័រអូមានអ្វីមែនទេ អូប្រឹងប្រែងដល់ហើយមានអ្វីជួយដៃទេនឹង មិនបាច់ទេចិត្តរួចហើយចាំម៉េចរអៀសចិត្តទេដែលដឹងថាខ្ញុំត្រូវធ្វើការឲ្យលោកដែរ ក៏មានខ្លះដែរតែនាងបកកាយមែនមិនតន់អីផងគឺធ្វើជរួចទៅហើយខ្ញុំដឹងថានាងគឺច្បាស់ជាធ្វើអូធី ខ្ញុំចង់ឲ្យរួចឆាប់យងសិនសួរមកច្រើនដងហើយ ធ្វើក៏ធ្វើចោត្រូវតែបារម្ភសុខភាពផងណាការងារធ្វើមិនចេះអត់ទេ លោកយកគម្រោងមកឲ្យខ្ញុំធ្វើជំនួសខ្ញុំត្រូវតែប្រឹងប្រែងធ្វើអញ្ចឹងហើយ អរគុណ អត់ត្រូវហើយលើកមុនលោកប្រាប់ថាចង់មើលរបាយការណ៍ប្រហែលជានៅត្រង់នោះមិនដឹងជាសមីទី2ឬទី3ទេ អូខេខ្ញុំរកខ្លួនឯង ដឹកតើអូនៅដែរ ណែយងស៊ុន ដឹកតើវិនរបាយការណ៍អាទិត្យនេះរួចហើយនៅ រួចហើយចាំខ្ញុំផ្ញើឲ្យណា ខ្ញុំចង់បានខែនេះផងតើបានទេ អូទើបតែដល់ពេលកណ្ដាលខែចង់ឲ្យឡើងរបាយការណ៍ហើយ ចាបានខ្ញុំនឹងប្រញាប់ធ្វើឲ្យ បកកែមែនសំនឹងកាហ្វេមួយកែវនេះខ្លាំងណាស់ដាក់ស្ករ2ដុំប្រហែលជាត្រូវមាត់នាង បើខ្ញុំមិនចង់ដាក់ស្ករ2ដុំវិញនោះ អញ្ចឹងផឹកកែវខ្ញុំចុះដាក់ទឹកដោះគោតែមិនដាក់ស្ករដែលសំខាន់គឺខ្ញុំផឹកហើយ មិនអីទេលោកមិនឈឺអាណា ផឹកទឹកមាត់ខ្ញុំហើយត្រូវស្ដាប់ខ្ញុំណា ទាំងពីរនាក់តាក់តងគ្នាហើយមែនទេ ដឹកតើអូមើលទៅលោកដូចជាមិនជឿឬលោកគិតថាខ្ញុំមិនសមជាមួយដឹកតើវិញ ណានាថាស័កសមបំផុតមិនមែនបានន័យថាអញ្ចឹងនោះទេខ្ញុំទៅធ្វើការវិញហើយណាអបអរផងតាមពិតទៅចំពោះអ្នកខ្លះស្នេហាគឺជាកម្លាំងជំរុញជីវិតគឺធ្វើឲ្យមនុស្សមានធម៌ពលទោះជាមិនបានដេកពួនក៏មិនចេះហត់នឿយដែរគិតតែពីខំប្រឹង ខ្ញុំមកដល់ផ្ទះហើយដឹងថានាងមិនទំនេរខ្ញុំអាត់ឯកសារខ្លាត្រីទុកឲ្យហើយអូយប់នេះញ៉ាំអីហើយនៅ ខ្ញុំទប់ចិត្តមិនបានសូមមើលខ្លាត្រីមុនល្អមើលណាស់ពេលមើលចប់ហើយធ្វើឲ្យខ្ញុំស្គាល់នាងកាន់តែច្បាស់ខ្ញុំនឹកនាងណាស់គេងមិនលក់តែខ្ញុំខ្លាចរំខាននាងទើបខ្ញុំផ្ញើសារឲ្យព្រឹកស្អែកភ្ញាក់ឡើងនាងប្រកាសជាបានអាន
Cherry ចា ខ្ញុំមករកយ៉ុងសិនខ្ញុំមានរបាយការណ៍ប្រចាំខែចង់ឲ្យគេ តែគាត់ទៅតែចេញទៅបន្តិចទៀតមកវិញហើយ អូខេ Cherry អូមកវិញហើយយេរបាយការណ៍ប្រចាំខែខ្ញុំយកមកឲ្យ ខ្ញុំរវល់ប្រជុំថ្ងៃនេះលុបចោលទាំងអស់ខ្ញុំមានរឿងនិយាយជាមួយលោកថាំង ចាយ៉ុងសិនចូលទៅបានហើយ អរគុណលោកប៉ាហេតុអី2ម៉ោងមុនភាគហ៊ុនក្រុមហ៊ុនយើងធ្លាក់ចុះយ៉ាងនេះ ខ្ញុំគិតក្នុងផ្លូវវិជ្ជមានព្រោះថារយៈពេលកន្លងមកនេះរោងចក្រយើងគឺមានមនុស្សបកកែក្នុងការពិសោធន៍ឆ្នាំ ខ្ញុំដឹងមកថាមានច្រើនរោងចក្រដែលកំពុងពិសោធន៍ថ្នាំនេះដូចជាហុងជើចាប់ផ្ដើមពិសោធន៍មុនពួកលោកឡើងយូរ ពិសោធន៍មុនយើងមិនមែនបានន័យថាជោគជ័យមុនយើងនោះទេពេលនេះទិន្នន័យផ្នែកសតិទេដើរទៅមុខច្រើនហើយជឿថាមិនយូរទេនឹងចែកចាយលើទីផ្សាររោងចក្រផ្សេងគឺមានតែខាតបង់ លោកជីងតាំងចិត្តនិយាយឲ្យរោងចក្រហុងជើគូប្រជែងស្ដាប់មែនទេ ខ្ញុំគ្រាន់តែចង់ប្រាប់ທາງជឿធានថាកុំបោះរួចចូលក្នុងសមុទ្រអីឈប់ធ្វើថ្នាំអាស័យមើលទៅលើកនេះលោកច្បាស់ជាចាញ់ខ្ញុំ ចេញជាវ័យប្រមាថយើងដល់ថ្នាក់នេះចាញ់មកលើកអាម៉ាស់មុខមិនអីទេតែខ្លាចប៉ះពាល់ដល់តម្លៃភាគហ៊ុន Michael ឯងគិតថារឿងនេះជាថ្វីដៃបែនមែនទេខ្ញុំថាមិនមែនទេតាមពិតខ្ញុំមិនដែលគិតថាបែនជាខ្មាំងទេគេនៅក្រុមហ៊ុនជាង10ឆ្នាំហើយមិនដែលកើតរឿងអ្វីទាល់តែសោះម្យ៉ាងទៀតគេមិនអាចមានស្ថិតិ AC 23:638ដាច់ខាតរឿងទាំងអស់កើតឡើងក្រោយពេលគេទៅហើយបើមិនមែនគេតើជាអ្នកណាប៉ាសង្ស័យថាមានខ្មាំងបង្កប់តួលេខស្ថិតិដែលជាអ្វីប្រកាសដូចគ្នានឹងបោះយើងបេះដាក់បើគ្មានខ្មាំងបង្កប់តើគេបានទិន្នន័យនេះមកពីណាស្ថិតិទាំងអស់នេះយើងចំណាយមាសប្រាក់ចំណាយច្រើនខ្លាំងណាស់ទម្រាំតែយើងបានវាមកជាស្ថិតិគ្រឹះក្នុងការពិសោធន៍បន្តតែនេះឡើយជីអាចយកវាទៅបានថែមទាំងហ៊ានដាក់សម្ពោធកាត់មុខយើងឯងដឹងទេថាបានន័យថាម៉េចបានន័យថាយើងអាចចាញ់ជីងជាវិញបើសិនឡើយជីងដាក់សម្ពោធថ្នាំមុនយើងពិតមែនលុយដែលយើងខំចំណាយទៅពេលវេលាដែលយើងខំចំណាយវាស្មើនឹងសូន្យទៅទេយើងមិនអាចចាញ់បានទេយ៉ុងសិនទៅស៊ើបមកថាអ្នកណាជាខ្មាំងប៉ាកំព្រួយអីខ្ញុំនឹងឆាប់រកមុខគេឲ្យឃើញឃើញទេសម្ពាធឈាមទៀមចាំឲ្យសរុបម្ដងនឹងយកវីតាមីនទៅលេបផនទៅ អរគុណហើយ នាងត្រូវសម្រាប់បានច្រើនកុំធ្វើការច្រើនពេក ស្អីបាញ់ទឹកមិនហូបទេមិនឈឺទៅចម្លែក ខ្ញុំចង់ធ្វើរបាយការណ៍ឲ្យយ៉ុងសិន ដឹងទេធ្វើអញ្ចឹងវាគ្រោះថ្នាក់ខ្លាំងណាស់នាងសម្រាប់មិនគ្រប់គ្រាន់គឺធ្វើឲ្យបេះដូងលោតខុសចង្វាក់ហើយសាច់ដុំធ្វើការខ្សោយហើយអាចធ្វើឲ្យកើតខ្យល់កោបានណា ខ្ញុំដឹងហើយខ្ញុំធ្វើរួចអស់ហើយថ្ងៃនេះបានត្រឡប់ទៅគេងហើយ ទោះជានាងជាមួយសេរីយ៉ុងស៊ុនតែក៏ធ្វើដោយមិនគិតជីវិតបែបនេះមិនបានទេ តម្លៃភាគហ៊ុនធ្លាក់ឡើងច្រើនតែខ្ញុំជួយអ្វីមិនបានខ្ញុំគិតថាបើធ្វើទូនីតិខ្លួនឯងឲ្យល្អអាចជួយគេបាន អញ្ចឹងនាងត្រូវធ្វើទូនាទីអ្នកជំងឺដ៏ល្អសម្រាប់ឲ្យបានច្រើនត្រូវហើយតែហើយចឹងសិនមកទទួលល្អទេ មិនបាច់ទេខ្ញុំមិនចង់ឲ្យគេដឹងថាខ្ញុំឈឺគេស្មុគស្មាញរឿងនៅក្រុមហ៊ុនទៅហើយមិនចង់ឲ្យគេបារម្ភខ្ញុំទៀត ពេលស្រីវក់ស្នេហាគឺតែងតែពិការភ្នែកចឹងឯង ពេលមានស្នេហាតែអញ្ចឹងឯងយ៉ាងសិនសំណាងល្អដែលមានមិត្តស្រីល្អបែបនេះនាងទៅសម្រាប់ឲ្យបានច្រើនខ្ញុំទុករបស់ទាំងនេះឲ្យ ចាអរគុណហើយ សម្រាប់ឲ្យច្រើនភ្លេចការងារខ្លះទៅ អាឡូយ៉ុងសិននៅអอฟហ្វិសអនខ្ញុំចង់បបួលលោកទៅហូបបាយ អូខ្ញុំមិននៅក្រុមហ៊ុនទេមកធ្វើការនៅប៉ៃជីវមិនអាចហូបបាយជាមួយនាងបានទេ អូខេមិនរំខានលោកធ្វើការទេប៉ុណ្ណឹងចាស់បាយបាយ បាយបាយ ប៉ៃជីវនៅម្ដុំនេះឬអត់ លោកលាតត្រដាងទិន្នន័យបែបនេះធ្វើឲ្យខ្ញុំពិបាកខ្លាំងណាស់ យ៉ុងស៊ុនណាត្រូវបដូរគំនិតហើយទិន្នន័យនៅក្នុងដៃយើងចង់ប្រើបែបមិនក៏បានយើងទិញដាច់ហើយបើមិនចឹងយើងមិននឹងហ៊ានឲ្យលុយឯងច្រើនទៅ លោកកុំគិតថាខ្ញុំចង់បានលុយលោកណា ហេតុអីភាគហ៊ុនក្រុមហ៊ុនធ្លាក់ឯងខាតដើមដែរចេះចុះយើងលាតត្រដាងទិន្នន័យហើយបើបានកម្រៃយើងនឹងចែកឲ្យឯងខ្លះយើងចិត្តទលាជាងប៉ាឲ្យទៅទៀត ប្រាប់ហើយថាមិនពាក់ព័ន្ធនឹងលុយពេលនេះប៉ាខ្ញុំសង្ស័យថាមានខ្មាំងចង់ចាប់ខ្មាំងម្នាក់នេះឲ្យបានខ្ញុំខ្លាចគាត់មកសង្ស័យលើខ្ញុំកំសាកយ៉ាងនេះ
ចង់ធ្វើចំនួនធំមិនបាន ចុះបើជាលោកវិញលោកមិនខ្លាចទេ ប៉ាឯងចង់បានតែខ្មាំងឯងយកឈ្មោះនរណាក៏បានឲ្យគេទៅ លោកនិយាយស្រួលណាស់ឲ្យឈ្មោះទៅប្រទេសផ្ដាស់មិនបានត្រូវធ្វើឲ្យគាត់ជឿដែរ ពេលនេះដុកទ័រវិនទុកចិត្តឯងណាឯងក៏ស្របតាមគេឲ្យល្អទៅស្ថិតិទាំងអស់នៅក្នុងដៃដុកទ័រវិនហើយប្រាប់គេថាជាខ្មាំងប៉ាឯងមិនជឿទើបចម្លែក 潛伏你身邊，微絲呼吸擦肩，輕輕地靠近吞佔，如深入活誰發現，迷惑你所思，全心摧毀結絲，不速之約讓一切成。試煉迷思中一邊偷心一邊偷泣，偏偏不會自禁。情似遠似近，跌進灰暗，永永遠遠有着遺憾。迷思中一邊犧牲一邊傷心，加深心裏烙印。無法再配襯，哪怕更近，痛已滲透，終於失